ធ្លាប់តែលេង Mobile ឥឡូវមកលេង Free Fire បដូរបរិយាកាសម្ដងនាងមិនចេះបាញ់អីតែយើងតែរៀនលេងហើយគ្នាយើងណាចេះលេងឯងអាចបរៀនខ្ញុំលេងផងខ្ញុំអត់សូវចេះលេងមែនទេខ្ញុំតែលេងបានប្រហែលថ្ងៃទេគ្នាយើងហើយសម្រាប់គ្នាយើងណាដែលចង់លេងជាមួយខ្ញុំអាចតម្លាក់ ID មកបានណាហើយកុំភ្លេច follow page ខ្ញុំអ្នកមួយផងដើម្បីជាកម្លាំងចិត្តហើយហ្គេមនេះខ្ញុំបាញ់1-4នៅគ្នាយើងហើយចុះមកផ្ដាច់ជាមួយនឹង enemy ហើយកន្លែងខ្ញុំផ្ដាច់ enemy ហើយខ្ញុំក៏ទៅរក item មិនតែច្រឡំដៃចុចតកទៀតហើយដល់កយកហ្មងណាខ្ញុំដាក់ចំតកហើយកន្លែងនេះបាញ់ enemy ងាប់មួយទៀតចឹងណានេះខ្ញុំក៏មករសាកសពអីធម្មតាចឹងទៅហើយខ្ញុំក៏ឃើញ enemy នៅមុខនោះមួយទៀតខ្ញុំក៏លើកកំភ្លើងយកបាញ់ចឹងប៉ុន្តែកន្លែងហ្នឹងសួយអីបាំងផ្ទះឲ្យ enemy រត់ចូលផ្ទះបាទដូចកន្លែងនេះចឹងមិនដឹង enemy មកពីណាទេទាំងមុខទាំងក្រោយហើយណាទៅនោះមួយទៀតហើយខ្ញុំក៏បាញ់ទៀតខ្ញុំទៅតែ kill នេះសិតតែសាច់យកមកហើយខ្ញុំក៏ឈររុំឈាមដោយសារខ្ញុំអស់ឈាមហើយ enemy ក៏ដើរមកហើយបននេះដល់កហ្មងនេះបននេះដើរមកមានមើលមនុស្សដើរចង់ចាក់មនុស្សយកមក ហើយបន្ទាប់មកខ្ញុំក៏រត់ទៅក្រោយផ្ទះគ្នាយ៉ាងដោយសារឃើញ enemy បាញ់នឹងក្រោយច្រើនពេកខ្ញុំក៏ឃើញអញ្ចឹងអាយ៉ាសិតតែសាច់តានេះចាញ់ទៅរកបាញ់ enemy មួយមើលនៅណានៅណានេះចេញមកមកមានស្នេហ៍ហើយកន្លែងនេះមិនរើសទេឃើញ enemy ក៏បាញ់មួយសិនអញ្ចឹងណាហើយបន្ទាប់មកក៏មាន enemy មកពីណាមកមួយទៀតក៏ចេញមកមុខផ្ទះហើយចាំមើលនេះនេះចេញមកមួយទៀតដែរហើយខ្ញុំក៏ដេញតាមបាញ់ហត់តាមបាញ់នេះមកមួយទៀតហើយនេះដល់កមកសិត enemy ហើយខ្ញុំនឹងបាញ់មួយណាមួយណៃទេនេះតែស្នាងហ្នឹងសិតតែបតនេះបើមនុស្សវិញគេបាញ់ខ្ញុំងាប់នេះ បន្ទាប់មកខ្ញុំក៏ទាញ Ganzberg ហើយកោះផឹកមកកំប៉ុងហើយក៏មានឈាមទៅបាញ់ជាមួយ enemy បន្តទៀតចឹងណាកន្លែងនេះ enemy ទេណាខ្ញុំទាញភ្លើង stop បាញ់អត់ដល់បាញ់ភ្លើងនេះបន្ថែមចឹងណាចេញដល់ក្រៅចឹងដើម្បីយកមើលមើលខ្លាចមាន enemy ទៀតមានណាឃើញគេបាញ់ពីរនាក់ទៀតខ្ញុំត្រក kill ទៀតចង់ទៅណានេះបើយកមើលដៃយូរកំភ្លើងបាញ់ឆ្ងាយបាញ់នេះក៏ងាប់មួយទៀតចឹងណាហើយម្នាក់ទៀតនោះរត់ដល់នោះខ្ញុំខ្ជិលដេញបាញ់ខ្ញុំងាប់នេះហើយកន្លែងនេះក៏ដាច់មក kill ទៀតទៅហើយសម្រាប់គ្នាយើងណាចង់ដាក់ Fake Mobile ឬ Free Fire តម្លៃថោកសមរម្យហើយដាក់លឿនរហ័សតាមចិត្តកុំភ្លេចបងសវណ្ណ Top Up ណាយើងដាក់ភ្លាមបានភ្លាមយើងតែម្ដងហើយបើគ្នាយើងណាអត់ចេះដាក់អាចឲ្យគាត់ដាក់ឲ្យបានណាយើងទាំង website ខ្ញុំដាក់ comment ហើយបើគ្នាយើងចង់អត់ចេះដាក់អីចង់ឲ្យគាត់ដាក់ហ្មងទៅនៅក្នុង page គាត់របស់គាត់ឈ្មោះសវណ្ណ Top Up ណាយើង។